សួស្តីអតិជនទាំងអស់គ្នាចាជួបជាមួយនឹងនាងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះមករៀងផ្លៃទៀតហើយបងប្អូនទាំងអស់គ្នាចានាំយកចារថយន្ត Toyota ចា Prius Series ឆ្នាំ2010ចានេះមិនមែន Option 2ហើយក៏មិនមែន Option 4 Option 5ទេដែរគឺ Option 3បងប្អូនទាំងអស់គ្នាចាសម្រាប់ Option 3គឺវាមានចាកាមេរ៉ាក្រោយ Smart Key អេក្រង់ធំបាស់ JBL មកមួយសែតហើយបងប្អូនទាំងអស់គ្នាចាហើយសម្រាប់រថយន្តមួយគ្រឿងនេះដែរគឺពណ៌សខាងក្នុងប្រភេទចាពណ៌សខាងក្នុងប្រភេទហើយបើកឡូម៉ៃរបស់វាវិញបងប្អូនទាំងអស់គ្នាគឺត្រឹមតែចា110,000ម៉ៃតែប៉ុណ្ណោះបងប្អូនទាំងអស់គ្នាចាកឡូម៉ៃតិចឡានស្អាតចាមានរូបភាពដើមទាំងអស់ចាឥឡូវយើងមើលចាផ្នែកខាងក្នុងវាហើយគឺយើងចូលមើលប្លុកម៉ាស៊ីនវាម្ដងបងប្អូនទាំងអស់គ្នាចាសម្រាប់ Toyota Prius នៅអឹមខាគឺយើងមានការធានាជូនបងរហូតដល់1ឆ្នាំពេញជាមួយនឹងម៉ាស៊ីនប្រអប់លេខពាក់ព័ន្ធជាមួយនឹងប្រព័ន្ធភ្លើងគឺយើងធានាជូនបងរហូតដល់3ខែបងប្អូនទាំងអស់គ្នាចាហើយបើនិយាយពីពុនផ្លូវវិញសម្រាប់ Toyota Prius 010នេះបងពុនផ្លូវត្រឹមតែ 100,000 ទេបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់បងចាប់អារម្មណ៍អាចអញ្ជើញមកមើលផ្ទាល់បានណាអរគុណ